ចម្លែកថាបើក្បាលវីដេអូមកឃើញពោះនៅលើកញ្ចក់ហ្មងអត់ចម្លែកទេថ្ងៃហ្នឹងខ្ញុំបានមកធ្វើកញ្ចក់ដោយសេវាកម្ម Be Easy ចឹងបងបងស្រួលមែនតើនៅឡើយឲ្យតែមាន app Be Easy គឺស្រួលហ្មងមានសេវាកម្មធ្វើឲ្យដល់ផ្ទះគ្រប់កន្លែងដែលបងបងចង់ឲ្យគាត់ទៅធ្វើឲ្យមិនថាសេវាកម្មធ្វើកញ្ចក់កក់សក់បងបងចង់រើទេរៀបចំផ្ទះចាលាងទូទឹកកកលាងម៉ាស៊ីនត្រជាក់អីហ្នឹងគឺបងបងគ្រាន់តែមាន app Be Easy មួយគឺបងបង booking ភ្លាមពួកគាត់នឹងទៅដល់ផ្ទះបងបងហ្មងហើយជាពិសេសឥឡូវហ្នឹងគឺឮថាមាន promotion 50%ទៀតហ៎សម្រាប់អតិថិជនដំបូងដែលប្រើ app ដំបូងតែម្ដងណាចឹងបងបងឥឡូវចាំការទៀតកុំឲ្យបាក់ចេញមកក្រៅនាំត្រូវក្តៅត្រូវអី booking តាម app ទៅគឺថាពួកគាត់មកធ្វើឲ្យដល់ផ្ទះហ្មងហើយជាពិសេសសេវាកម្មពួកគាត់គឺល្អមែនតែនថ្ងៃនេះខ្ញុំមិនមែនមកម្នាក់ឯងទេគឺខ្ញុំមកពីរនាក់គឺខ្ជូតបដ ாய் ណាអានេះខ្សាច់កញ្ចក់ធ្វើអត់ទាន់ហើយផងចាហើយដល់ពេលចុងក្រោយអូយបងបងអើយកញ្ចក់គឺថាពួកគាត់យកចិត្តទុកដាក់ធ្វើឲ្យខ្ញុំមែនតែនសេវាកម្មល្អពួកគាត់រុះរាយទៀតទៅគឺល្អជាកញ្ចប់តែម្ដងបងបងមើលមើលនេះចាគឺចុងក្រោយគឺថាកញ្ចក់ខ្ជីខ្ជូតម្នាក់ពោះម្នាក់ទៅបែបខ្ជូតកឹងក្មេងអីចឹងណាចាអរគុណបងបង bye bye.